សូមចម្រើនពរញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់គ្នាទាំងអស់ជាពិសេសគឺញាតិញោមដែលជាសម័យដើមទៀនធានដើមបនចាស់កែឋាននិងញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាពោដោយដីរាប់អានពោអាត្មាភាពថ្ងៃនេះថាមានកិត្តិយសចឹងណាញាតិញោមថាមានកិត្តិយសបានជួបញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់គ្នាណងាយហើយ2ដល់2អឡូកាន់ទៅ2ហ្មងអេញ៉ាំស្ដាប់បានទេញ៉ាំទៅហ៎ណងាយស្ដាប់បានហើយហើយឥឡូវនេះពេលវេលាខ្លីມັນសម្បូរទេណាពេលវេលាខ្លីមែនទេអញ្ចឹងញាតិញោមបានបំពេញនៅសេចក្តីល្អបនកុសលដល់ប្រសើរក្រៃលែងថ្ងៃនេះជាសេះគឺសទ្ធាជ្រះថ្លារបស់ញោមណាហ្នឹងវិញហ៎ហ្នឹងវាខណិតទៅអញ្ចឹងអើអើបើទៅតែមកមកបន្តិចណាអានេះសំឡេងដូចល្អជាងហ៎ញោមហ៎មិនអីអូខេអានេះកាន់នេះមកនេះទៅណាដាច់ធัวបាត់ហើយញ៉ាំណាញ៉ាំញ៉ាំសុបាយចិត្តហើយញ៉ាំញ៉ាំថ្ងៃនេះអត់នេះសុបាយចិត្តហេតុអីក៏សុបាយចិត្តញ៉ាំញ៉ាំបានបានជួបណាជួបពុភៈជួបប្រសងមើលគុណចាស់អង្គគ្រូច័ន្ទសុជនតែប្រងាប់អាត្មាប្រងាប់អាត្មាថាញ៉ាំញ៉ាំពេលញ៉ាំញ៉ាំជួបប្រសងជួបអាត្មាអីញ៉ាំញ៉ាំថាជួបគុណចាស់ទាំងរស់ជួបទាំងរស់មែនទេតែរស់បានជួបគ្នាហ្នឹងហើយហើយមែនទេទៅអាត្មាក៏មិនជាអ្នកថ្មីអីទេញាតិញោមអីហ្នឹងញាតិញោមខ្លះថ្មីប៉ុន្តែញោមចាស់ទៀនញាតិញោមដោយច្រើនក៏បានជួបហ្នឹងហើយហើយជួបនៅណាញោមពុតរាំងសីនៅវត្តធំហ្នឹងហើយជួបនៅវត្តមិនអស់ចិត្តមកជួបនៅគេឋានញោមទៀតជាសាស្ត្រាភិបបានមកស្គាល់ទឹកដីរបស់ញាតិញោមនៅដុំនេះគេហៅអីញោមសាន់ឌីហ្គោសាន់អាន់តូញោអូសាន់អាន់តូញោបូហ្នឹងហើយហើយញាតិញោមបានជួយមកច្រើនបូពេញបន់រួមគ្នាហ្នឹងហើយម៉ាញាតិញោមខ្លះថាកណារៀងនៅឆ្ងាយប៉ុន្តែបើអាត្មាស្មាតាអាត្មាឆ្ងាយជាងញោមទៀតហ៎អាត្មាតរំបានមកជួបញោមជិះយន្តហោះអស់រាប់ពាន់ដុល្លារណាញោមនោះជិះតាពីស្រុកខ្មែរមកនោះណាឆ្ងាយជាងឥឡូវអាត្មាឆ្ងាយណាស់ហ្នឹងហើយចង់និយាយអញ្ចឹងណាញាតិញោមខ្លះកន្លះម៉ោងមកម៉ោងអីមិនឆ្ងាយទេអាត្មាខំស្កាត់មកជួបញាតិញោមហើយហ្នឹងណាអញ្ចឹងគឺសប្បាយចិត្តត្រេកអររីករាយបានគុណចាស់អង្គគ្រូវត្តអង្គជុំបងជាថ្នាក់ដឹកនាំណាដឹកនាំគឺទៅកងឡានណាញោមដឹកនាំមកដល់ហើយបួនណាដឹកនាំនេះគឺកងឡានបើអត់មានលោកដឹកនាំមកទេមិនដល់ទេហ្នឹងហើយញោមចាស់ទៀនអីហ្នឹងចាស់ខ្លាំងបើណាស់ព្រោះអាត្មាតាមពេលទៅមិនត្រូវបានមកទេញោមថាអត់តើប៉ុន្តែអង្គគ្រូនេះថាត្រូវទៅមកត្រូវទៅមកហើយញោមចាស់ប៉ុន្តែឥឡូវមិនបាច់ទេសម្បត្តិយន្តហោះមិនមកបាច់កុំខ្វល់ទិញថ្មីហ្នឹងហើយបានទិញថ្មីមែនបងពេលពេលថ្មីហ្នឹងហើយអញ្ចឹងជាបនចិត្តកសលណាស់ខ្ញុំបានជួបជុំគ្នាហើយ
ក៏ជូនបងញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាមានសទ្ធាមានដូចថាការត្រួតត្រងទំនុកបម្រុងដល់ស្រុកខ្មែររបស់យើងហ្នឹងហើយញាតិញោមខ្លះបានមកផ្ដាល់អីចឹងការអាត្មានៅស្រុកខ្មែរក៏បានបញ្ជូនអីទៅហើយដល់ពេលអាត្មាភាទាំងពីរព្រះអង្គបាននិមន្តមកដល់ក៏ញាតិញោមបានមានស្រោសម្បត្តិមានអីដូចច្រើនណាស់ប្រមិញតបតបគ្នាដូចដាក់បាតហើយហ្នឹងហើយចឹងសូមជូនបងកសោញោមប្រុសស្រីគ្រប់គ្នាអាត្មាចង់ម្ដងពួរតកតងតនឹងសេរីសួស្តីញាតិញោមពួកញាតិញោមពេញបន់ពេញកសោដើម្បីបានអីញាតិញោមបានសេរីសួស្តីបានបន់កសោហ្នឹងហើយហើយបន់កសោសេរីសួស្តីនេះមែនទែនទៅគ្មាននរណាដែលអាចពេញឲ្យយើងបានទេក្រៅពីខ្លួនយើងណាញោមហើយកូនកូនអីនេះល្អមែនទេណែកូនចៅញាតិញោមនេះស្ដាប់ខ្មែរបានទេ you can understand everything what I'm talking good yeah we are very happy today we have come from very far to join this great event especially so happy to see all of you you are young generation but really great that you follow the tradition and culture actually our Cambodian culture is very unique and priceless, very invaluable. So we should be proud of ourselves as a religion, as a tradition. So it's very great. And what I'm trying to talk now, that is what we are doing, is to gain the blessing. ញ៉ាំញ៉ាំអីញ៉ាំណាស់អាត្មាឃើញកូនកូនចង់ឲ្យបានគេយល់ដឹងបន្ថែមហើយអាត្មាណាចង់បញ្ជាក់ពីសេរីសួស្តីញ៉ាំញ៉ាំណាព្រោះយើងធ្វើសេចក្តីល្អបន់កុសលគឺដើម្បីបានសេរីសួស្តីអញ្ចឹងទៅសេរីសួស្តីមានតែ3កលឹះធំធំទេហើយនៅក្នុងខ្លួនរបស់យើងញ៉ាំញ៉ាំថាសេរីសួស្តីពេលព្រឹកនៅត្រង់ណាសេរីពេលថ្ងៃនៅត្រង់ណាហើយពេលល្ងាចនៅត្រង់ណាញ៉ាំញ៉ាំធ្លាប់ចេះដឹងហ្នឹងណាណាជាពិសេសបន់ចូលឆ្នាំគេតែងសួរហើយហើយមែនទែនទៅមិនមែនសេរីសួស្តីទៅពេលចូលឆ្នាំគឺថារៀងរាល់ថ្ងៃណាញោម24ម៉ោងធ្វើយ៉ាងម៉េចឲ្យយើងបានសេរីសួស្តីសុខចម្រើនហ្នឹងហើយអញ្ចឹងដើម្បីបានសុខបានចម្រើនសេរីសួស្តីត្រូវធ្វើសេចក្តីល្អព្រោះសេចក្តីល្អតាមណាខ្លះ you know the three blessing that we mentioned the question raised what is the blessing in the morning and what is the blessing in the afternoon and what is the blessing in the evening So if you complete all these three things, it will be the whole day, the whole time for the blessing. So the blessing in the morning refer to, you know, our face. When we get up, we have to wash our face. But the main thing is that our face refer to our speech. You got it? Our face is important is our speech. So when you speak politely, when you speak truth, when you speak nicely, so you will gain blessing. So if you speak a harsh speech or impolite word, so it will not be blessing. Like you scold someone, you make argument to other people, so there is no peace, right? So only the blessing will happen. So. When you want to gain happiness, you should speak politely and speak the truth. This is the first one. And the second, the blessing in the afternoon refer to the chest here, right here. So what is the chest? It refers to our heart. Heart is our mind.
So as long as our mind is good, so we are good person and we will have a blessing. And the third, the blessing in the evening refer to our food, food or feet? Yeah? It's feet. Feet, yeah, it's feet. So it refer to our bodily action. So when we are doing good as a bodily, like our hand, everything that you don't harm, you don't violate anyone, so you don't make any violence, so it will be peaceful. So to gain the blessing, we cannot pray from another thing. It's only from ourselves that you have to do with the bodily action, verbal action, and mental action. So you have to be aware and observe every action. So you will be blessing. Some tradition like the man blessing and the man chanting, it just kind of remind. And even you cannot understand our Pali that we are chanting at the moment, but actually the meaning of the chanting is to inform everyone to do good thing. So you will have a happiness in our life. What I'm talking, you good, you got it, right? Yeah. Okay, good, thank you. ថ្មចောင်းជាអំពីសរៃសួស្តីណាដើម្បីបានសរៃសួស្តីសុខចម្រើនគឺយើងក៏បីធ្វើល្អហើយធ្វើល្អធ្វើតាមណាខ្លះញាតិញោមធ្វើតាមផ្លូវកាយកាយយើងមិនប្រព្រឹត្តអំពើណាដែលឆ្កំឆ្កូងទៅលួចទៅឆក់ទៅផ្លន់អ្នកដទៃបានន័យថាយើងមានសិលណាញោមនឹងតាមកាយហើយវាចារបស់យើងញាតិញោមសំខាន់ណាវាចារបើសិនណាបើយើងនិយាយពាក្យគំរោះគំរើយទៅកោះបោះបោកហើយជាពិសេសគឺជេរបន្តិចប្រាសាគ្នាអីហ្នឹងបានសេរីទេញោមបានសេរីទេអត់បានសេរីសួស្តីទេប៉ុន្តែយើងនិយាយពាក្យពិរោះពិសាណានិយាយពាក្យនិយាយពាក្យសច្ចៈណាណាទៀងត្រង់អីចឹងទៅគឺយើងបានសេរីសួស្តីហើយចិត្តរបស់យើងក៏មិនជាចិត្តចំណានឬសាបៀតបៀនអ្នកតីអីទេគឺថាចិត្តយើងមានមេត្តាចិត្តយើងមានករុណាគឺបានសេរីសួស្តីហើយអញ្ចឹងសំខាន់គឺកាយវាចាចិត្តរបស់យើងបានល្អប្រសើរគឺយើងបានសុខបានចម្រើនសូមអនុមោទនាមិនក្នុងគ្រូណាពេលដូចខ្លីទេញោមហ្នឹងនៅប្រមាណនាទីទៀតសូមចូលរួមគ្នាទេសូមថ្វាយបង្គំព្រះអង្គគ្រូជាពិសេសព្រះអង្គគ្រូចាតកាវត្តអង្គរជុំព្រះអង្គគ្រូប៉មហើយព្រះអង្គគ្រូហាក់សិង្ហៃមិនមកពីចិនទេមកពីកម្ពុជាណែបណ្ណាមដោយចិនណាខ្ញុំណែសិង្ហៃហ្នឹងប៉ិនលោកថាមិនចិនទេសៀងគឺសៀងមហូបអាហារសម្រាប់ឆាន់ជាមួយបបរទៅសូមចម្រើនពរញាតិញោមទាំងអស់គ្នាបានជើញជុំគ្នាល្អណាស់ថ្ងៃនេះដូចនៅវត្តដែរបងណានឹងច្រើនជាងនៅវត្តផងសិលមិញប្រហែលនេះថ្ងៃនេះច្រើនបានជុំគ្នាដោយមានទឹកចិត្តសទ្ធាជ្រះថ្លាពី family គ្រួសារញោមថងថងឡាយបងហើយនឹងញោមសួនសាលីណាហើយនឹងកូនចៅបងប្អូនញាតិមិត្តទាំងអស់បានជុំគ្នានៅក្នុងពិធីចម្រើនព្រះបរិត្តដើម្បីបានសិរីសួស្តីជ័យមង្គលដល់ក្រុមគ្រួសាររបស់ញោមផងដើម្បីបានសម្រាប់ជាបុណ្យកុសលក្នុងជីវិតរស់នៅទាំងអស់គ្នា
មិញបងគ្រូហាសិង្ហៃសំដែងធัวស្ដាប់បានហើយណាយំណាសិរីសួស្តីកាលពីអីហ្នឹងសរុបជារួមកាលពីកាយកម្មល្អទៅធ្វើតាមផ្លូវកាយវិច័យកម្មល្អកើតតាមផ្លូវសំដីវាចាហើយមនោកម្មល្អកើតពីបេះដូងពីចិត្តក្នុងប្រាសនារបស់រឿងចូលឆ្នាំនោះខ្ញុំដឹងហើយសួស្តីពេលព្រឹកនៅមុខមុខមេនមាត់ព្រឹកឡើងធម្មតាយើងឃើញគ្នាយើងអរុនសួស្តីណា Good morning ហើយបើយើងចាប់ផ្ដើមនឹងជេរបញ្ចោកូនចៅឬក៏ជេរអ្នកណាអ្នកណាហ្នឹងសិរីសួស្តីអង្ការបានទេហើយនៅពេលថ្ងៃក្តៅទៅមានកសែងចលក់ទឹកជូរដើមទ្រូងនៅតាមស្រុកស្រែយើងហើយក៏ជានៃត្រង់តែនៃធៀបគឺបេះដូងមានចិត្តល្អហ្នឹងមនុស្សសុចរិតហើយពេលប្រឡប់យកមុននឹងចូលគេអ្នកស្រែចម្ការគេឡើងទៅគេគេលៀងជើងក៏ជាសិរីសួស្តីនៃត្រង់តែនៃធៀបគឺធ្វើល្អតាមផ្លូវកាយអញ្ចឹងពុទ្ធសំដែងថាសុណាខតੰសុមេនកលៀងសុភភាតੰសុភធិតੰសុខណោសុមហតោចៈពេលណាដែលសត្វទាំងឡាយប្រព្រឹត្តល្អដោយកាយវាចាចិត្តពេលនឹងឈ្មោះថាជាណខតរិកល្អជាមង្គលល្អជាពេលភ្លឺស្វាងល្អជាពេលនៃអរុនរះល្អជាខណៈល្អជាយាមល្អចឹងថ្ងៃណាក៏ថ្ងៃល្អដែរឲ្យតែយើងធ្វើអំពើល្អណាបាននេះយកម្ចាស់ផ្ទះបើហើយថ្ងៃណាក៏ថ្ងៃចង្រៃតាឲ្យតែយើងធ្វើរឿងចង្រៃហ្នឹងហើយដូចថ្ងៃមុនឃើញអង្គាក៏បាញ់គេងាប់អស់ពីរនាក់ហ្នឹងកណេះហ្នឹងហើយថ្ងៃណាឲ្យតែធ្វើបាបគឺថ្ងៃចង្រៃហើយហ្នឹងតែបើធ្វើបុណ្យធ្វើល្អគិតល្អនិយាយល្អគឺសេរីសុខសេរីខាតឡើងហើយហើយមិនថាបាបបុណ្យនៅតែវត្តមែនទេយកខ្លះចូលវត្តថាក៏និយាយតាមគេខ្លាចបាបនៅវត្តចុះនិយាយនៅផ្ទះអត់បានទេចុះអញ្ចឹងបាបបុណ្យវាមិនមែននៅក្នុងវត្តមិនមែននៅផ្ទះទេនៅក្នុងចិត្តយើងឲ្យតែយើងធ្វើល្អនៅកន្លែងណាបាបវាកើតកន្លែងនឹងតោះនេះចឹងខ្ញុំអញ្ចឹងនេះគឺជាខ្លឹមសារមួយដែលយើងគួរយល់ដឹងនៅក្នុងពុទ្ធសាសនាពីពុទ្ធកន្លងមកយើងមានមង្គលភាពផ្អើលហើយរត់រោសក្តីសុខក្រៅខ្លួនឯណាស់ឯណោះទៅវាផ្លេចថាសេចក្តីសុខក្តីសេចក្តីទុក្ខក្តីវាកើតពីខ្លួនយើងទាំងអស់ហ្នឹងហើយអញ្ចឹងយើងធ្វើបុណ្យយើងខ្លួនឯងអ្នកបានបុណ្យអត់មានពីណាមកបានជំនួសយើងទេអញ្ចឹងបានសរសើរម្ចាស់បុណ្យគ្រប់គ្នាហៅកូនហៅចៅហៅញាតិហៅមិត្តរួមគ្នាហើយម្យ៉ាងចង់ឃើញប្រសង់នៅស្រុកខ្មែរហ្នឹងហើយកុំថាំងសบายចិត្តណាស់បានជួបពីគុណទាំងរស់កុំថាយើងខ្លះក៏អត់ចេះនិយាយចង់ចង់ក៏ចង់និយាយថាសบายចិត្តដែលបានជួបពីគុណផ្ទាល់តែក៏រស់អាពាក្យផ្ទាល់វាមិនឃើញទៅយើងសบายចិត្តបានជួបពីគុណទាំងរស់លោកនៅលបហោងពោះហ្នឹងមិនចឹងចុងក្រោយអាចង់ឲ្យញាតិញោមបានដឹងថាជីវិតកុហកមិនដូចអ្នកបួសទេហើយកុហកនេះ
ប្រពន្ធសំដែងថាសេចក្តីសុខរបស់អ្នកគ្រប់គ្រងផ្ទះនេះមាន4ទី1សុខព្រោះមានទ្រព្យទ្រព្យសម្បត្តិលុយកាក់ហ្នឹងណាបងមានញោមខ្លះកើតជំងឺអត់លុយដែរបងមែនទេអញ្ចឹងដល់ពេលមានលុយកាក់មានទ្រព្យសម្បត្តិគាត់មានសេចក្តីសុខហ្នឹងហើយហ្នឹងទី1ព្រះអង្គសំដែងថាអតិសុខសុខព្រោះមានទ្រព្យហ្នឹងហើយអានេះយើងនិយាយឲ្យនិយាយស្ដាប់ទៅគឺព្រះអង្គសំដែងថាជាសេចក្តីសុខមួយទី2សុខព្រោះការចាយវេទ្រព្យសម្បត្តិបើយកខ្លះរីកពេកអត់មានសេចក្តីសុខវិញទេបងហ្នឹងមែនទេញាតិញោមរីកមែនតើញោមខ្លះរហូតដល់សំបីតែសុខភាពខ្លួនឯងអត់គិតទេហ្នឹងហើយរីកកំណាញ់ហើយសម័យព្រះក៏មានដែរហើយសទ្ធិជើងឆ្មាណាណាហ្នឹងហើយអាទេសជីតាកាចាស់កាចាស់ខោអាវស្លៀកពាក់តែកាចាស់កាចាស់ស្បែកជើងអាឆ្វេងនឹងពីរក៏មានដែរបងខោសត្វតែហៃគូតអស់ដេមដឹងប្រមាណប៉ុណ្ណាទេហ្នឹងតាមពិតឲ្យអត់មែនអត់ទេមានទ្រព្យដីស្រែចម្ការអីអីហូហែឡានវិឡាអីប៉ុន្តែក៏ទេអញ្ចឹងក៏អត់មានសេចក្តីសុខទេអញ្ចឹងបានពុទ្ធថាសេចក្តីសុខទី2របស់កុហកហ្នឹងតែសុខព្រោះចាយវេទ្រព្យចាយវេក្នុងរឿងទី1សងបំណុលចាស់គឺយើងអញ្ចឹងមានអាបិតាទី2សង់បំណុលថ្មីអញ្ចឹងបុត្រធីតាទី3បោះទៅក្នុងជ្រោះអញ្ចឹងខ្លួនឯងភារយាស្វាមីទី4កប់ទៅក្នុងដីគឺធ្វើបន់ធ្វើទានដូចថ្ងៃនេះអញ្ចឹងអញ្ចឹងការចាយវេត្រង់ហ្នឹងក៏សំខាន់ហើយធ្វើឲ្យយើងមានសេចក្តីសុខក្នុងជីវិតរស់នៅទី3សុខព្រោះមិនជពាក់បំណុលគេនឹងបើយើងជពាក់មានការងារអត់អីណាបាទព្រឹកណាក៏សវាំងព្រឹកណាក៏សវាំងបំណុលវណ្ណកអាហ្នឹងក៏អត់មានសេចក្តីសុខដែរដល់ទី4ចុងក្រោយសុខព្រោះការងារប្រះចាក់ទុះគឺយើងអត់ទៅលួចប្លន់អត់ទៅបំផ្លាញជាតិអត់ទៅធ្វើឲ្យពីណាទឹកភ្នែកសេចក្តីសុខដែលកើតពីការងារសុចរិតត្រឹមត្រូវអាហ្នឹងគឺថាធ្វើឲ្យយើងកម្លាំងជាឈាមរបស់យើងគឺថាយើងទទួលបាននូវសេចក្តីសុខអត់ផិតអត់ភ័យអត់បាត់អត់ព្រួយអត់បារម្ភនេះគឺជាសេចក្តីសុខ4ប្រការដែលព្រះពុទ្ធសំដែងថាបើកុហកអ្នកគ្រប់គ្រងផ្ទះមានហើយគឺរមែងទទួលបាននូវសេចក្តីសុខសូមអនុមោទនាថ្នាក់ដោយសារពេលវេលាខ្លីខ្ញុំប្រកាសអាត្មាភាពចូលរួមត្រឹមតែប៉ុណ្ណេះហើយបាក់ខាត់ទាំងណាសូមប្រគេនដល់អាចារ្យធំដល់ក្រុមសាទាំងស្រុងដូចតទៅគាត់មានលោកនៅក្នុងព្រះសាសនាអត់ទាំងពីរអង្គជុតទៅទាំងពីរជំនិតសាសនាណាលោកមានអបរោះបបតាមទេអបរំរបស់ព្រះអង្គគ្រូទាំងពីរព្រះអង្គនៅក្នុងឱកាសនេះចូលមកទីគណៈអាភិអរជាតិនាមពុទ្ធសាសន៍សូមបង្ហាញចាក់ចែកជូនទៅកាន់ជាតិខ្លាំងគេផ្ដាយដល់កណាចាក់ឡើងដល់ព្រះអង្គជាតិតាមទីដីត្រូវការតាមពុទ្ធរញ្ញាអញ្ចឹងក្នុងឱកាសនេះញោមញាតិទាំងអស់គ្នាក៏មុននឹងយើងបានអតិថិជនកសលទាំងអស់គ្នាការតំពីទៀនដីពីសល់ដីពីភាវនាជាពិសេសបានស្ដាប់នៅបទអទេសនានៅក្នុងឱកាសនេះដែរកម្មវិធីរបស់យើងផងឡាយក៏ព្រមទាំងយើងជួនសារីកាសល់ទាំងអស់គ្នាកូនចៅប្រុសស្រីទាំងអស់គ្នាបានរួមគ្នាដោយកសលចេតនាជ្រះថ្លានេះ
មុននឹងបញ្ចប់ក៏សូមប្រមាយប្រមោកងការមហាកុសលទាំងអស់អតិថ្វាយជូនចំពោះពពួកញាតិនៅក្នុងសង្សារវត្តទាំងអស់ដែលបានបាយកាយរំលែកខាងទៅកាន់បរលោកយូរហើយក្តីឆាប់ហើយក្តីជាពិសេសវិបាកវិញ្ញាណដូចវិញ្ញាណរបស់ញោមហងតឹកប្រោមទាំងញោមតឹកតំអៀងញោមជាឡាំញោមលេងយកញឿនញោមតែយូអ៊ីញោមហងតៅលោកតាត្រីយាយអ៊ីតប្រោមទាំងពពុញាតទាំងបំពេញសម្ដាមញាតិក្នុងសង្សារវត្តទាំងអស់ដែលកូនចៅបានមកផ្លឹកឃើញនៅក្នុងឱកាសនេះទេប្រមាណដឹងឮថាកូនចៅប្រុសស្រីទាំងអស់គ្នាមានញោមឡាយញោមសាលីណាកូនចៅប្រុសស្រីជាប្រធានបានមកពេញបំដោយកសលចេតនាជ្រះថ្លាហើយក៏សូមអញ្ជើញមកព្រៃអទទួលយកនៅចំណែកស្បុនរបស់សាថ្លៃថ្លានេះបានទទួលហើយក៏សូមបានសក់រួចចាក់ទុកទាំងពួងហើយអភិបាលរសាការពារកូនចៅញោមមានទាំងអស់គ្នាម្ចាស់គេហថាក្តីព្រមទាំងពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអស់ដែលបានអញ្ជើញបំពេញបំដោយកសលចេតនារួមគ្នាក្នុងឱកាសនេះសូមឲ្យបានសុខបានចម្រើនប្រាថ្នាយ៉ាងណាសូមឲ្យបានសម្រេចដោយបំណងប្រាថ្នាដើម្បីអខានឡើយអនុមោទនីក៏សូមតាំងចិត្តដើម្បីអធិបុណ្យកសលទាំងអស់គ្នាក៏ដែលជាខ្ញុំសាងសូមអត់សូមអានអង្គកាយវាចាសូមរួយពីតកាឆ្លងដល់ត្រង់មហាពលគឺនៅពីគ្រប់ជាន់គ្រប់ជាកំឲ្យខ្ញុំមានពីសំណឹងទៀងកុំដឹកខ្ញុំកើតណាខ្ញុំមានអ្នកផលជាស្ពៀនដល់ខាងថ្លៃថ្លាសំជុំអ្នកផលចំពោះទៅដល់មេត្តាបៃតាគុណគ្រូជាយាចាគុណយតិកា7សំដានជីដូនជីតារួននៅក្រៃណាលោកម្ចាស់ចែកថាសំជូនមេផលកុសលកានសំសុខសេមសានដល់ខាងខំតុងយំសំជឿយកទឹកជ្រូកដាក់ខាងក្រោមបាទបយ៉ាងកេញិកុសលកម្មង កតាបេង កិរិយា មេបកាយេន វិជ្ជា មេនសាតិកសេ សុកតាង កតាង យេ សន្តាសញ្ញិណោ អន្តិយេ ចសាតា អសញ្ញិណោ កតាង ពញ្ញផលាន មៃអន្តាពេទិយគី ប្រវន្តន្តេ យេតាង កតាង សវិតិតាង ទិន្នាង ពញ្ញផលាន មៃយេ យេចតានតនជាណន្តិទេវាបន្ទវាយវេសយោសាសេលោកាមិយេសត្តាជីវន្តាហារហេតុកាមនុញ្ញាភោជនាសាពេលផាតុមិមិចេតសាទេទៀនសោលេខ្ញុំបានធ្វើហើយព្រះគុណហើយខ្ញុំសាចាអូនទៅផងនេតាយុតាបេតាខ្ញុំជីតូននិងជីតាគ្រូអាចារ្យទាំងតូចធំញាតិមិនគ្រប់ពីគុំមកជួបជុំទទួលផលគុំចាំបានធ្វើនៅអំពើជាកោសលសូមទៀនឲ្យបានដល់ទុំមិនដល់ឆាយាណាអូសោទាំងអស់និងសំទីពឹងលើទេវតាមានចិត្តមេត្តានាំផលាទាំងអស់នេះទៅជូនឲ្យខ្ញុំផងលើកបំណងកំបីព្រះគោ
ូនចៅនៅឯណាមិនប្រហែលបានជូនមកសូមមានជំនីគ្នាដល់សប្បាយទទួលយកកូនចៅបានឲ្យដល់បានជូនមកគ្រប់គ្រងគ្នាណាមិនសុខទានសូមឲ្យបាននៅសងជាកូនចៅទាំងអស់គ្នាបានបូជាជូនតាឡអមមោទនីក៏សូមញញឹមសម្រួលយ៉ាបបតខាង